PSG ដតម៉ាន់ឈ្នះកណា Inter Milan ស្មើ Manchester City ក្លឹប Paris Saint-Germain ត្រូវការសំណាងចង់មកដើម្បីយកឈ្នះក្រុម Girona 1-0 ក្នុងការប្រកួតពីរង្វាន់ UEFA Champions League កាលពីយប់ថ្ងៃពុធម្ចាស់ជើងឯកក្របខ័ណ្ឌ Ligue 1បានវាយបកលើក្រុមម្ចាស់ផ្ទះ88នាទីនៅតែមិនអាចបំផោងសំណាញ់ទីបានទោះបីជាយ៉ាងណាក៏ដោយការបញ្ជូនបាល់ក្រោមរបស់កីឡាករ Nuno Mendes ត្រូវបានអ្នកចាំទី Paulo Gazanលីកាធ្វើឲ្យចូលទីខ្លួនឯងខ្សែបម្រើស្លាប់ជំរឿចិត្តអង់គ្លេសអាយុក្រោម21ឆ្នាំកីឡាករ Jamie Gittens បានសម្រេចចូលទីពីក្របក្នុងការប្រកួតវគ្គផ្ដាច់ព្រាត់នៃក្របខ័ណ្ឌ Champions League កាលពីឆ្នាំមុនក្រុម Borussia Dortmund នៅលើផ្លូវរបស់ពួកគេឆ្ពោះទៅរកជ័យជំនះ 3-0 នៅលើទឹកដីក្លឹបប្រាក់កីឡាករ Serhou Guirassy រកបានក្របទី3ពីការសិតបាល់ penalty ក្រុម Manchester City និង Inter Milan បានបញ្ចប់លទ្ធផលសមគ្នាដោយគ្មានក្របបាល់នៅកីឡដ្ឋាន Etihad នៅប្រទេស Scotland ក្លឹប Celtic បានយកឈ្នះ Slovan Bratislava 5-1ដើម្បីកត់ត្រាជាជំនះដ៏ធំបំផុតរបស់ពួកគេនៅក្នុងការប្រកួតដែលមិនធ្លាប់មានDe Bruyne ត្រូវបានបង្ខំឲ្យបដូរចេញជាមួយនឹងរបួសប៉ុន្មានថ្ងៃមុនប្រកួតទល់ Arsenal ខ្សែបម្រើ Kevin De Bruyne ត្រូវបានបដូរចេញនៅតង់ទី2សម្រាប់ក្រុម Manchester City ក្នុងការប្រកួតក្របខ័ណ្ឌ Champions Leaguerបបពួកគេជាមួយនឹងក្រុម Inter Milan ដែលនាំឲ្យមានការប្រួយបារម្ភអំពីភាពរឹងមាំរបស់គាត់ City បានលេងត្រឹមស្មើ 0-0 ក្នុងការប្រកួតបោកឆក់ Champions League ទៅនឹង Inter នៅកីឡដ្ឋាន Etihad គ្រូបង្វឹក Pep Guardiola បានចាប់ផ្ដើមក្រុមខ្លាំងមួយប៉ុន្តែត្រូវបន្តការប្រកួតក្នុងតង់ទី2ដោយគ្មានប្រធានក្រុម De Bruyne បន្ទាប់ពីគាត់បានប៉ះទង្គិចជាមួយអ្នកចាំទី Yann Sommer បើទោះជាលេងរហូតដល់ចប់តង់ទី1ក៏ដោយខ្សែបម្រើសញ្ជាតិ Belgic រូបនេះមិនបានដាច់ចេញពីរូងផ្លូវបន្ទប់សម្លៀកបំពាក់វិញទេបន្ទាប់ពីសម្រាប់ Manchester City បានបង្ហាញឲ្យឃើញថាពួកគេអាចប្រកួតដោយគ្មាន De Bruyne កាលពីមុនហើយបានលេងច្រើនលើកកាលពីរដូវកាលមុនដោយគ្មានគាត់ប៉ុន្តែជាមួយនឹងជំនួបដ៏ធំទល់នឹងក្រុម Arsenal នៅសល់តែប្រហែលថ្ងៃទៀតប៉ុណ្ណោះកីឡាករអ្នកគាំទ្រនិងបុគ្គលិកកាយសម្បទានឹងសង្ឃឹមថាកីឡាករវ័យ33ឆ្នាំរូបនេះមិនរងរបួសធ្ងន់ធ្ងរពេកនោះទេយើងត្រៀមខ្លួនសម្រាប់អាតឡង់តាចូជីញ៉ូប្រាប់មិត្តរួមក្រុមអាសណលខ្សែបម្រើចូជីញ៉ូរបស់ក្លឹបកំភ្លើងថូម៉ាសណលបានជំរុញមិត្តរួមក្រុមរបស់គាត់ឲ្យរៀនពីរដូវកាលមុនខណៈដែលពួកគេត្រៀមទទួលក្រុមអាតឡង់តាក្នុងការប្រកួតពីរង្វាន់ Champions League នៅយប់ថ្ងៃប្រហ័សអាសណលបានឈានដល់វគ្គ8ក្រុមចុងក្រោយ Champions League កាលពីរដូវកាលមុនក្រោមការដឹកនាំរបស់អ្នកចាត់ការ Mikel Arteta ក្រុមកំភ្លើងថូបានចាញ់ក្នុងលទ្ធផលសរុបទាំង2ជើង3ទៅលង2ក្រុមស្នាដៃក្រុមបេយ៉ាមិនិចថ្លែងនៅក្នុងបទសម្ភាសន៍សាព័ត៌មានមុនការប្រកួតរបស់គាត់ចូជីញ៉ូបាននិយាយថាក្រុមរបស់អាទេតាត្រូវការរៀនពីការប្រកួតកីឡាករសញ្ជាតិអ៊ីតាលីបាននិយាយថាវាខុសគ្នាហើយវាជាអ្វីដែលយើងត្រូវរៀនយើងត្រូវរៀនពីការប្រកួតប្រជែងបន្ថែមទៀតយើងកាន់តែប្រសើរឡើងជារៀងរាល់ថ្ងៃនេះអាតឡង់តាជាមួយអាសណលនឹងខ្លាចជាការប្រកួតដំបូងនៃរដូវកាលនេះក្នុង Champions League យើងបានធ្វើការជាច្រើនហើយព្យាយាមកែលម្អជារៀងរាល់ថ្ងៃយើងត្រូវយកមេរៀនដែលយើងទទួលបានកាលពីរដូវកាលមុនយើងនឹងឃើញនៅរដូវកាលនេះព្រោះវាជាការប្រកួតដំបូងដែលនៅមានផ្លូវវែងឆ្ងាយទៀតដែលត្រូវទៅយើងត្រូវតែត្រៀមសម្រាប់ថ្ងៃស្អែកព្រោះវានឹងខ្លាចជាការប្រកួតដ៏ស្វិតស្វាញមួយក្នុងការចាប់ផ្ដើម Champions League វាជាការឈឺចាប់
Beckham សោកស្ដាយចំពោះអវត្តមានរបស់ Manchester United វីរៈបុរសក្រុម Manchester United លោក David Beckham បានបង្ហាញថាការបរាជ័យរបស់ក្លឹបក្នុងការប្រកួតក្របខ័ណ្ឌ UEFA Champions League គឺជារឿងឈឺចាប់ការប្រកួត Champions League រដូវកាលនេះបានចាប់ផ្ដើមកាលពីយប់ថ្ងៃអង្គារក្លឹប Manchester United បានបរាជ័យក្នុងវគ្គជម្រុះ Champions League បន្ទាប់ពីបញ្ចប់នៅក្រៅក្រុម Top 4កាលពីរដូវកាលមុនក្រុមរបស់លោក Erik ten Hag ទទួលបានកៅអីទៅលេងនៅក្នុងពានរង្វាន់ UEFA Europa League ដោយសារការឈ្នះពានរង្វាន់ FA Cup របស់ពួកគេ Beckham បានប្រាប់ CBS ថាវាឈឺចាប់បន្តិចដែលមិនបានឃើញ United នៅទីនោះ Champions League ប៉ុន្តែពួកគេកំពុងឆ្លងកាត់អ្វីមួយយើងធំពេកក្នុងការមិនត្រឡប់មកលើឆាកនេះវិញដូច្នេះនៅពេលណាមួយយើងត្រូវតែមាន Champions League អតីតបញ្ជាក់ពីរបួសដ៏សំខាន់សម្រាប់ Odegaard មុនពេលប៉ះអាតឡង់តាអ្នកចាត់ការក្រុម Arsenal លោក Mikel Arteta បានបញ្ជាក់ថាប្រធានក្រុម Martin Odegaard បានរងរបួសកជើងយ៉ាងសំខាន់មួយ Odegaard បានរងរបួសពេលកំពុងបំពេញកាតព្វកិច្ចអន្តរជាតិជាមួយ Norwich កីឡាករវ័យ25ឆ្នាំបានស្រក់ទឹកភ្នែកខណៈគាត់ត្រូវបានគេផ្លាស់ប្តូរចេញកំឡុងពេលប្រកួតពានរង្វាន់ UEFA Nations League ជាមួយនឹងក្រុមជម្រើសជាតិអូទ្រីសកាលពីតាមខាងនេះឥឡូវនេះអាទេតាបានបង្ហាញឲ្យឃើញថាអូឌីហ្គាតនឹងមានការចំណាយពេលនៅក្រៅទីលានប៉ុន្តែសង្ឃឹមថាវាមិនមែនជារឿងដែលនឹងបន្តអស់រយៈពេលជាច្រើនខែឡើយគាត់បានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃពុធថាបន្ទាប់ពីការស្កេនថ្មីថ្មីការស្កេនបង្ហាញថាអូឌីហ្គាតបានទទួលការខូចខាតមួយចំនួនជាពិសេសនៅលើសរសៃចងមួយនៅកជើងវាជារឿងសំខាន់ណាស់ដូច្នេះយើងនឹងបាត់បង់គាត់មួយរយៈCompany និយាយអំពី Leon Goretzka បន្ទាប់ពីមានការផ្សារភ្ជាប់នឹង Manchester United គ្រូបង្វឹកក្រុមបាយែនមុនិចលោក Vincent Kompany បានទទួលថាកីឡាករ Leon Goretzka គឺសំខាន់សម្រាប់ពួកយើងបន្ទាប់ពីខ្សែបម្រើរូបនេះត្រូវបានផ្សារភ្ជាប់ជាមួយនឹងការចាក់ចេញដែលបានធ្លាក់ចេញពីតម្រូវការប្រើប្រាស់កីឡាករវ័យ29ឆ្នាំរូបនេះបានលេងត្រឹមតែ1នាទីប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ Bundesliga មកទល់ពេលនេះជាមួយនឹងការប្រកួតប្រជែងជាច្រើននៅក្នុងតំបន់ខ្សែបម្រើរបស់បាយែនដោយសារកីឡាករ Alexander Pavlovic ចូអៅផូលីញ៉ានិងចូសៅគីមីកជាលទ្ធផល Goretzka ត្រូវបានផ្សារភ្ជាប់ជាមួយនឹងការផ្លាស់ប្តូរចេញពីក្លឹបដោយក្លឹប Manchester United និង West Ham ទាំងពីរត្រូវបានចាត់ទុកថាជាភាគីដែលចាប់អារម្មណ៍វាគ្រាន់តែជាការសិបបញ្ចូលទីចុងក្រោយក្នុងការប្រកួតដែលឃើញខ្សែប្រយុទ្ធ Harry Kane សិបបញ្ចូលទីបាន4គ្រាប់ប៉ុន្តែ Company និយាយថាខ្សែបម្រើនៅតែជាផ្នែកមួយដ៏ធំនៃក្រុមរបស់គាត់គ្រូបង្វឹកបាយែនបានប្រាប់ DAZN ថាគាត់សំខាន់សម្រាប់យើងហើយនឹងបន្តស្នាក់នៅក្រុមស្រឡាញ់គាត់ Courtois ត្រូវបានប្រដូចទៅ Messi និង Ronaldo ក្នុងនាមជាអ្នកចាំទីអ្នកចាំទី Thibaut Courtois របស់ក្រុម Real Madrid ត្រូវបានគេកោតសរសើរចំពោះទម្រង់លេងរបស់គាត់ទៅនឹងក្រុម Stuttgart ក្នុងក្របខ័ណ្ឌ Champions League សប្តាហ៍នេះ Courtois គឺជាដំណោះស្រាយដ៏ធំមួយសម្រាប់ Madridក្នុងជាជំនះ3-1លើ Stuttgart នៅយប់បើករដូវកាលថ្មីក្របខ័ណ្ឌ Champions Leagueអ្នកចាំទីសញ្ជាតិបែលហ្សិករូនីបានធ្វើការសង្គ្រោះបាល់ចំនួន6ដងដោយ3គ្រាប់ពីក្នុងប្រអប់មុនពេលដែលក្រុម Los Blancos បន្តឈ្នះការប្រកួតនៅ10នាទីចុងក្រោយចាប់តាំងពីពេលនោះមកគាត់ត្រូវបានកោតសរសើរដោយអតីតអ្នកចាំទីរបស់ក្រុម Madrid លោក Santiago Canizares ដែលបានចាត់ថ្នាក់គាត់ថាមានកម្រិតដូចគ្នាទៅនឹងខ្សែប្រយុទ្ធ Cristiano Ronaldo និង Lionel Messi នៅពេលនិយាយអំពីអ្នកចាំទីថ្លែងនៅលើ Movistar Plus
កានីសារ៉េសបាននិយាយថាក៏តើគឺល្អបំផុតមានពេលមួយដែលយើងនិយាយថាមានមេស៊ីហើយមានអ្នកផ្សេងទៀតឬមានឌីអ្គោម៉ារ៉ាដូណាអញ្ចឹងនេះគឺស្រដៀងគ្នាក៏តើគឺម៉ារ៉ាដូណាមេស៊ីគ្រីស្ទីណូសបញ្ចូទីបានច្រើនជាងអ្នកផ្សេងទៀតហើយគាត់នៅទីនោះជារៀងរាល់ថ្ងៃDavid Luiz ប្រាប់ឈ្មោះក្រុមពីរដែលនឹងប្រជែងជាមួយ Manchester City ដើម្បីដណ្ដើមពានអតីតខ្សែការពារក្រុម Chelsea David Luiz បាននិយាយថាក្រុម Arsenal និង Liverpool នឹងប្រជែងជាមួយក្រុម Manchester City សម្រាប់ពានរង្វាន់ក្របខ័ណ្ឌ Premier League នៅរដូវកាលនេះយោងតាម Luiz ក្លឹបសេនទីតកំពុងស្ថិតក្នុងការផ្លាស់ប្ដូរហើយមិនទាន់ត្រៀមខ្លួនរួចរាល់ក្នុងការប្រកួតប្រជែងទេគាត់បាននិយាយតាមរយៈ Copa City Studio ថាArsenal គឺជាក្លឹបនាពេលបច្ចុប្បន្ននេះដែលនៅចិត្តបំផុតរួមជាមួយនឹង Liverpool ប្រហែលជានឹងប្រជែងជាមួយ City ក្លឹបផ្សេងទៀតដែលកំពុងរៀបចំរចនាសម្ព័ន្ធឡើងវិញនឹងរៀបចំរាមម្ដងទៀតដើម្បីប្រកួតប្រជែងដណ្ដើមពាន Manchester City បានឈ្នះពានរង្វាន់នេះសម្រាប់4រដូវកាលចុងក្រោយជាប់គ្នាទោះបីជាយ៉ាងណាក៏ដោយក្នុងរយៈពេល2រដូវកាលចុងក្រោយនេះពួកគេត្រូវបានរុញច្រានដោយក្រុម Arsenal ដែលបានបញ្ចប់ក្នុងចំណាត់ថ្នាក់ជើងឯករងChelsea ត្រៀមបញ្ចេញតារាមិនជោគជ័យមួយត្រីកតម្លៃ88លានផោនក្នុងខែមករាក្លឹប Chelsea អាចនឹងចែកផ្លូវជាមួយគីឡាកូមីខៃឡូមួយត្រីកនៅខែមករាខណៈដែលក្លឹប Marseille បង្ហាញចំណាប់អារម្មណ៍ក្នុងការចុះទៅលេខាលើខ្សែបម្រើស្លាប់រូបនេះបើតាម Team Talk ទីបំផុត Chelsea បានអស់ការអត់ធ្មត់ជាមួយនឹងតម្លៃ89លានផោនឬ109លានដុល្លារពីមីខៃឡូមួយត្រីកខណៈដែលពួកគេក៏រងនឹងបញ្ចេញខ្សែបម្រើស្លាប់លោកនេះក្នុងទីផ្សាររដូវគីឡាកូបន្ទាប់ក្នុងខែមករាគីឡាកូជំរឿចិត្តអ៊ុយក្រែនបានជួបការលំបាកក្នុងការប្រកួតក្នុងក្របខ័ណ្ឌ Premier League នៅរដូវកាលនេះដែលបានចំណាយពេលត្រឹមតែ61នាទីនៅលើទីលានក្នុងការប្រកួតលីករបាយការណ៍បានអះអាងផងដែរថាវាមិនទំនងដែរថាក្រុមតាឃីវនឹងអាចចែកផ្លូវជាមួយកីឡាករជាចន្ទ្រៃនោះទេព្រោះជាទូទៅក្លឹបមិនចំណាយច្រើនក្នុងរដូវរងាក្លឹបម៉ាក់សេយរបស់ក្របខ័ណ្ឌលីកអងត្រូវបានគេរាយការណ៍ថាបានបង្ហាញចំណាប់អារម្មណ៍លើកីឡាកររូបនេះខណៈដែលពួកគេសម្លឹងមើលការចតលេខាលើខ្សែប្រិយបំរើស្លាប់ក្នុងលក្ខខណ្ឌខ្ចីជាង Champions League គាត់ពិសេសអិនសេឡូទីសរសើរតារា Real Madrid ម្នាក់លោក Carlo Ancelotti គ្រប់បង្វឹកក្រុម Real Madrid បានបង្ហាញការកោតសរសើរចំពោះកីឡាករ Endrick ដោយពន្យល់ថាគាត់ថាជាកីឡាករពិសេសម្នាក់អិនសេឡូទីបាននិយាយបន្ទាប់ពីខ្សែប្រយុទ្ធ Brazil បានសម្បិជើទីមួយគ្រាប់ចុងម៉ោងក្នុងការប្រកួតពានរង្វាន់ Champions League របស់ Real Madrid យកឈ្នះ 3-1 ទៅនឹងក្រុម Stuttgart កាលពីយប់ថ្ងៃអង្គារថ្លែងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយបន្ទាប់ពីការប្រកួតអ្នកចាត់ការសញ្ជាតិអ៊ីតាលីបាននិយាយតាមរយៈ Sportstar ថា Endrick មានកាដូមួយគាត់មានគុណភាពពិសេសសមត្ថភាពសុទ្ធរបស់គាត់គឺជាអ្វីដែលពិសេសខ្ញុំប្រកាសថាគាត់នឹងសម្បិជើទីបានក្នុងរយៈពេលដ៏ខ្លីប៉ុន្មាននាទីគាត់ពិសេសសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា